មកកោះនេះជិតកោះសង្សារបើយើងតែគ្មានសង្សារអីគេតែឈ្មោះឈ្មោះមានដូងមានអីស្ងាត់ថាទេហើយទៅវិញឥឡូវគាត់ថាឲ្យនៅសឹងនៅកោះនេះមួយយប់ពីព្រឹកព្រលឹមឡើងបានចេញដំណើរទៅវិញទៅវិញទៅទេសនានៅកំពង់ស្ពឺហើយបានទៅវត្តនឹងហៅកោះដូងនេះព្រោះវាសម្បូរដើមដូងនេះជិះរឹងនេះកណាញោលអើយមកឡើងហ្នឹងរឹងគេថលរឹងគេរឹងនេះតោវិញជិះតាមមានអាកាសនេះអឺចឹងគឺឡើងខែមកមកបលាក់គូតប្រសងអស់ហើយទៅយ៉ាងម៉េចចូលមកយកលាក់ទៅដងស្លាក់មកឲ្យត្រូវក្បាលលោកវិញងប់មុនមិនគេអង្គុយមានគ្នាទេហើយមកមួយទៀតមកចូលមករឹងនេះឈើសត្វបលាក់គូតលោកអស់ហ្នឹងងប់ជើងនោះបាត់អស់មកចំហៀងឥឡូវមកពាក់អានេះជាប់មកនេះអឺស្អត់ពួកប្រាប់ឲ្យញោមទៅទិញងប់ជើងនៅអាទៅងប់ជើងកាត់នៅអឺអើយទូលទៅពងតាន់បានទៅនៅជើងនេះសែងងអស់ហើយអានេះក៏ហៅកោះដូងមកមួយសម្បូរដាំដូងមកដាំដូងហើយមានផ្លែមានអីស្ងាត់ជ្រាបសត្វជំនឿមកនេះ
្ងាត់ច្រងងុំស្ងាត់ជ្រាបតែម្ដងចុះពីអូបគឺត្រូវជិះគោយន្តហ្នឹងនេះមានគោយន្តទៀតគេចុះទៅជ្រៅតិចញឹមអីឈឺលោកឈឺតែសភាពស្អាតហ្នឹងអូអត់កាត់ស្អាតហ្នឹងមកដល់កោះនេះស្អាតជាងអូស្ត្រាលីទៀតស្អាតហ្នឹងមើលឃើញតែមកនេះជាមើលនៅច្រើនទៀតនៅកោះដូងThank you.
ីខ្សាច់នេះឡើងម៉ត់ដូចម្សៅហ្នឹងនេះមកទេសនានៅកោះនេះទេសម៉ោង6ជួយចាំមើលទាំងអស់គ្នាបនឆ្លងសាលានៅកោះប្រហែលជាមនុស្សច្រើនពួកគេចង់ឃើញផុសស្អាតចង់ឃើញ idolឯដល់លំមុខយ៉ាងហើមវិញមុខដូចច្រាំងតិចមិនអីឡើយបានហើយងូតទឹកតិចកូនប្រទេសណានៅកោះរុងណា